នេះហើយព័ត៌មានដែលជម្រាបជូនមានមេតិការច្រើនហើយខ្ញុំនឹងជម្រាបតាមលំដាប់លំដោយអឺតកតងនឹងព័ត៌មានទី1គឺរឿងក្រមរដ្ឋាភិបាលក្រៅប្រទេសថ្ងៃនេះគឺពួកគាត់បានសម្រេចរៀបចំបង្កើតគណៈកម្មាធិការមួយដែលគាត់ហៅថាគណៈកម្មាធិការចំពោះកិច្ចសម្រាប់កសាងសំណុំរឿងដើម្បីប្តឹងទៅកាន់តុលាការយុត្តិធម៌អន្តរជាតិICJ បាទហើយបន្តទៅទៀតគឺព័ត៌មានទី2គឺយោធាថៃថាកម្ពុជានឹងត្រូវចេញលុយសងថ្លៃកំទេចអគារកាស៊ីណូនៅឯឃុំថ្មដាបើសិនជាទុកឲ្យថៃជាអ្នកកំទេចហើយកម្ពុជាមិនព្រមធ្វើដោយខ្លួនឯងព័ត៌មានបន្ទាប់ទៀតគឺតកតងនឹងសាររបស់លោកហ៊ុនសែនធ្វើឲ្យពលរដ្ឋភៀសច្រើនភ័ន្តច្រឡំថាទាហានខ្មែរទាំង18រូបត្រូវបានបាត់បង់ជីវិតទៅហើយតាំងតែពីថ្ងៃគេចាប់ខ្លួននោះទី4គឺទួលនីតិអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិរឿងទាហានខ្មែរទាំង18នាក់ដែលស្ថិតនៅក្នុងដៃថៃនឹងព័ត៌មានបន្ទាប់ទៀតគឺភាពចែកគ្នាមិនដាច់រវាងផ្លែក្រូចនិងប៉មជុំវិញចំណាត់ការលើព្រឹត្តិការណ៍មួយដែលការប្រព្រឹត្តមិនគប្បីលើស្ត្រីជនជាតិបរទេសម្នាក់ដែលជាជនជាតិវៀតណាមនៅក្នុងដៃសមត្ថកិច្ចទី5គឺកោតក្រ Nagawal បន់ស្រន់នៅព្រះអង្គដង្កើហើយនឹងលែងសัตว์ដើម្បីជាវិធីអាគមផ្សំអាយុដោយសារតែតវ៉ាជិត4ឆ្នាំនៅតែមិនឃើញលទ្ធផលព័ត៌មានបន្ទាប់ទៀតគឺអាមេរិកបានដាក់ផែនការបង្ខំឲ្យអ៊ុយក្រែនកាត់ដីដើម្បីសំទោសអាមេរិកព្រៀងផែនការឲ្យបង្ខំឲ្យអ៊ុយក្រែនកាត់ដីទៅរុស្ស៊ីដើម្បីដូរយកសន្តិភាពសារព័ត៌មានអាមេរិកប្រលះលោកត្រាំរឿងទទួលព្រះអង្គម្ចាស់អារ៉ាប៊ីសាអូឌីតដែលចូលដៃសម្រាប់អ្នកកាសែត The Washington Post នឹងគ្រោះថ្នាក់ចរាចរណ៍ដឹកអ្នកដំណើរនៅក្នុងរថយន្តដឹកអ្នកដំណើរនៅឯខេត្តកំពង់ធំធ្វើឲ្យមនុស្ស13នាក់ស្លាប់និង24នាក់ទៀតរងរបួសបាទឥឡូវព័ត៌មានពីដំបូងទៅមុនហើយនឹងមានព័ត៌មានផ្សេងទៀតប្រចាំរាត្រីនេះដែលជាការសង្ខេបព្រឹត្តិការណ៍ប្រចាំថ្ងៃព័ត៌មានតកតងនឹងខាងរដ្ឋាភិបាលក្រៅប្រទេសដែលដឹកនាំដោយលោកសំរងស៊ីក៏បានប្រកាសនៅថ្ងៃនេះតាមអ្វីដែលជាសេចក្តីជូនដំណឹងបង្កើតគណៈកម្មការចំពោះកិច្ចបាទគណៈកម្មាធិការចំពោះកិច្ចរបស់ពួកគាត់នេះគឺធ្វើដើម្បីកសាងសំណុំរឿងដាក់ប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិគឺប្តឹងថៃជុំវិញការរំលោភបំពានឈ្លានពានកម្ពុជានិងករណីជាច្រើនទៀតដែលខាងរដ្ឋាភិបាលក្រៅប្រទេសនេះអះអាងថារដ្ឋាភិបាលកម្ពុជាសពថ្ងៃមិនជ្រើសរើសយកវិធីប្តឹងនេះទើបធ្វើឲ្យរដ្ឋាភិបាលនេះគិតថាជាករណីកិច្ចឬក៏កាតព្វកិច្ចរបស់ខ្លួនកាលពីម្សិលមិញពួកគាត់បានប្រកាសថាសម្រាប់ប្តឹងឥឡូវនេះគាត់ចេញសេចក្តីសម្រេចមួយទៀតស្តីពីការរៀបចំគណៈកម្មាធិការចំពោះកិច្ចទទួលបន្ទុករៀបចំបណ្ដឹងទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ និងអន្តរាគមន៍ទៅប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបាទសេចក្តីសម្រេចនេះគឺចុះថ្ងៃទី20ខែវិច្ឆិកាធ្វើនៅទីក្រុងប៉ារីតាមពិតមាន3ប្រការគ្រាន់តែខ្ញុំអានខ្លីៗថារៀបចំគណៈកម្មការចំពោះកិច្ចដែលមានសមាជិកដូចជាលោកកឹមសុខមានស្រីទឹកកំហ៊ុនមានលោកអ៊ុំសំអានមានលោកអ៊ូសាមឌីលោកឆាំឆានីលោកទេពមនោរម្យនិងលោកអឹងជុងលៀងអ្នកទាំងប្រមាណអ្នកនេះគឺជាសមាជិកនៃគណៈកម្មាធិការចំពោះកិច្ចនេះហើយភារកិច្ចរបស់គណៈកម្មាធិការចំពោះកិច្ចនេះគឺរៀបចំឯកសារបណ្ដឹងដើម្បីប្តឹងស្តីពីចំនួនព្រំដែនកម្ពុជាជាមួយថៃទៅកាន់តុលាការយុត្តិធម៌អន្តរជាតិ ICJ ហើយនឹងអន្តរាគមន៍ទៅកាន់ប្រទេសដែលជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះដើម្បីដោះស្រាយបញ្ហាព្រំដែនផងដើម្បីដោះស្រាយវិបត្តិកម្ពុជាដែលកំពុងតែផ្ទុយពីស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនោះផងបាទហើយនេះគឺជាសេចក្តីសង្ខេបនៃសេចក្តីសម្រេចរបស់ពួកគាត់អ្វីដែលគួរឲ្យកត់សម្គាល់ក្រៅតែពីសេចក្តីសម្រេចរបស់រដ្ឋាភិបាលក្រៅប្រទេសនេះគឺពួកគាត់លោកអ៊ុំសំអានដែលជាសមាជិកភាពមួយរូបទៅជាបុគ្គលសំខាន់មួយរូបនៅក្នុងសេចក្តីសម្រេចនៃការបង្កើតគណៈកម្មការចំពោះកិច្ចនេះនិយាយទៅគណៈកម្មាធិការចំពោះកិច្ចនេះមានបញ្ចូលលោកអ៊ុំសំអានដែលទទួលភារកិច្ចខាងកិច្ចការព្រំដែននេះហើយនៅក្នុងខ្លឹមសារនៃសេចក្តីសម្រេចដូច្នេះហើយក៏ប៉ុន្តែលោកអ៊ុំសំអានខ្លួនលោកក៏បានលើកឡើងតាក់ទងនឹងអ្វីដែលលោកត្រូវធ្វើជាបន្តរឿងទៅយកផែនទីឬក៏កូពីឬថតចម្លងផែនទីពីស្ថាប័នពាក់ព័ន្ធដែលនៅក្នុងនេះគឺលោកគិតថានឹងធ្វើដំណើរទៅអ្វីដែលលោកសរសេរនៅក្នុង Facebook របស់លោកដាក់ថារដ្ឋាភិបាលកម្ពុជាឯករាជ្យ$23បានសម្រេចប្តឹងចំនួនព្រំដែនកម្ពុជាថៃទៅកាន់តុលាការយុត្តិធម៌អន្តរជាតិ
ICJ អញ្ចឹងខាងក្រុមលោកគឺកំពុងតែតំណាក់តាក់ទងជាមួយនឹងមេធាវីអន្តរជាតិល្បីឈ្មោះមួយរូបគឺលោកមេធាវី Richard Rogers ដែលជួយរៀបចំបណ្ដឹងការពារក្តីពួកគាត់នេះហើយលោកបានបញ្ជាក់ថាលោកនឹងធ្វើដំណើរទៅរដ្ឋធានី Washington សហរដ្ឋអាមេរិកទៅអង្គការសហប្រជាជាតិផងនៅចុងសប្តាហ៍នេះនិងសប្តាហ៍ក្រោយដើម្បីទៅចម្លងផែនទីឧបសម្ព័ន្ធសន្ធិសញ្ញាដែលភ្ជាប់នឹងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1909សំទោស1904និង1907ហើយសហការីរបស់លោកនឹងទៅទីក្រុងប៉ារីប្រទេសបារាំងទៅកាន់វិទ្យាស្ថានភូមិសាស្ត្រ IGN នៅទីក្រុងប៉ារីនេះដើម្បីទៅចម្លងផែនទីឧបសម្ព័ន្ធភ្ជាប់សន្ធិសញ្ញាបារាំងសៀមឆ្នាំ1904និង1907នោះផងដែរហើយមេធាវីអន្តរជាតិនឹងភ្ជាប់ផែនទីទាំងនេះទៅនឹងពាក្យបណ្ដឹងទៅ ICJ បាទនេះគឺជាសាររបស់លោកអ៊ុំសំអាននិងចំណាត់ការរបស់រដ្ឋាភិបាលក្រៅប្រទេសនេះតែអ្វីដែលគួរឲ្យចាប់កត់សម្គាល់គឺលេខឈ្មោះមេធាវី Richard Rogers បងប្អូនបានដឹងហើយលោក Richard Rogers គឺជាមេធាវីជនជាតិអង់គ្លេសហើយលោកធ្លាប់ធ្វើការនៅសាលាក្តីខ្មែរក្រហមខ្ញុំធ្លាប់ធ្វើការជាមួយលោក Richard Rogers នៅសាលាក្តីខ្មែរក្រហមច្រើនឆ្នាំដែរកាលនោះលោកធ្វើជាប្រធានអង្គភិបគាំពៀជនរងខាងការពារក្តីខាងក្រមការពារក្តីនៅក្នុងការចោទប្រកាន់លើមេដឹកនាំខ្មែរក្រហមនោះហើយលោកក៏ជាមេធាវីដែលដាក់រឿងប្តឹងច្រើនណាស់តាក់ទងនឹងរឿងករណីរំលោភដីធ្លីករណីរឿងឃាតកម្មទៅលើលោកបណ្ឌិតកែមលីអីនេះដែរហើយមានឱកាសខ្ញុំនឹងសម្ភាសលោក Richard Rogers តាមលទ្ធភាពដែលអាចធ្វើទៅបានចង់ដឹងថាតើនីតិវិធីនេះប្រព្រឹត្តទៅយ៉ាងដូចម្ដេចមានភាពស្មុគស្មាញយ៉ាងម៉េចហើយត្រូវការពេលប៉ុន្មានអីអញ្ចឹងបាទតែយ៉ាងណាក្តីខ្ញុំចង់ប្រៀបធៀបគណៈកម្មាធិការចំពោះកិច្ចរបស់រដ្ឋាភិបាលក្រៅប្រទេសនិងគណៈកម្មាធិការចំពោះកិច្ចរបស់រដ្ឋាភិបាលកម្ពុជាបងប្អូនមានចាំទេកាលពីថ្ងៃទី6ខែមិថុនាឆ្នាំ2025រដ្ឋាភិបាលកម្ពុជាបានបង្កើតគណៈកម្មាធិការចំពោះកិច្ចស្តៀងគ្នានេះដែរគ្រាន់តែថាខាងនោះមានចំនួនមនុស្សច្រើនមែនទែនដោយទាំងរដ្ឋមន្ត្រីក្រសួងយុតិធម៌លោកកើតរិទ្ធហើយមានរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុនចូលរួមក្នុងគណៈកម្មាធិការនោះដើម្បីកាលពីបើតាមខ្ញុំចាំកាលពីគណៈកម្មាធិការនោះបង្កើតកាលពីថ្ងៃទី6ខែមិថុនានៅកម្ពុជានេះគឺគេមានក្រុមការងារចំណុះចំនួន2នៅក្នុងគណៈកម្មាធិការរបស់កម្ពុជានោះទី1គឺក្រុមការងារកិច្ចការច្បាប់និងក្រុមការងារកិច្ចការការទូតដែលក្រុមការងារកិច្ចការច្បាប់ហ្នឹងគឺរើសរកមេធាវីអន្តរជាតិនិងក្រុមការងារកិច្ចការការទូតគេដោះស្រាយបញ្ហាលើឆាកអន្តរជាតិតាមវិធានការការទូតអញ្ចឹងទៅក៏ប៉ុន្តែតាំងពីខែ6មកដល់ខែវិច្ឆិកាចិត្តចូលថ្ងៃទី20ទៀតទៅហើយគណៈកម្មាធិការរបស់កម្ពុជាក្រោមរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនម៉ាណែតនេះអត់ទាន់មានចេញជាតម្រុយដែលថាតើសំណុំរឿងដែលក្រុងប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិហ្នឹងដាក់ដល់ណាប្រើផែនទីអីអង្គហេតុអីឬក៏ដាក់បញ្ចូលអង្គក្រៅតែពីសេចក្តីជូនដំណឹងកាលពីថ្ងៃទី15ខែមិថុនានោះគឺយើងឃើញថា5ខែជាងទៅហើយនៅកាំងត្រឹងមួយកន្លែងដែលមិនមានដំណឹងអីទាំងអស់ឥឡូវនេះគឺចេញរដ្ឋាភិបាលក្រៅប្រទេសដែលបង្កើតទម្រង់គណៈកម្មាធិការចំពោះកិច្ចស្រដៀងគ្នានឹងរដ្ឋាភិបាលកម្ពុជាដែរហើយចង់តាក់ទងលោក Richard Rogers ដែលមេធាវីជនជាតិអង់គ្លេសនេះយកមកធ្វើជាមេធាវីដើម្បីដោះស្រាយជួយរៀបចំសំណុំរឿងបញ្ជូនទៅតុលាការនេះថាតើរដ្ឋាភិបាលទាំងពីរនេះប្រកួតប្រជែងស្នាដៃគ្នាយ៉ាងម៉េចមួយត្រូវការពេល 5-6 ខែអត់ទាន់បានដាក់ប្តឹងហើយមួយទៀតចាប់ផ្ដើមចេញដំណើរសម្រាប់ហាក់បីដូចជាមានភាពស្វាហាប់និងមុខមុតទៅមុខថាតើមួយណានឹងបានបញ្ជូនដំណឹងនេះទៅតុលាការយុត្តិធម៌អន្តរជាតិមុនគេយើងតាមដានតទៅទៀតខ្ញុំគ្មានទោមនិញអីចំពោះរឿងដាក់ពាក្យប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិទេខ្ញុំសាទរមិនចំពោះថារដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតមិនថារដ្ឋាភិបាលក្រៅប្រទេសដឹកនាំដោយលោកសំរងស៊ីឬក្រុមណានោះឡើយព្រោះគោលបំណងឲ្យតែយើងនាំគ្នាធ្វើយ៉ាងម៉េចប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិដើម្បីទាមទារឲ្យថៃខ្ចាក់ដីដែលខ្លួនកំពុងតែលេបទាំងអាម៉ាស់នៅលើឆាកអន្តរជាតិបំពេញកម្ពុជាគ្រប់យ៉ាងឲ្យមកកម្ពុជាវិញនោះគឺជាអំពើដ៏ថ្លៃថ្នូរនិងស័ក្តិសមនឹងទទួលបានការសាទរពីគ្រប់មជ្ឈដ្ឋានទាំងអស់ហើយបងប្អូនទាំងឡាយណាដែលរិះគន់ជេរបចោលឬក៏ទាញទម្លាក់ដំណើររបស់ក្រុមរដ្ឋាភិបាលក្រៅប្រទេសដែលដាក់ប្តឹងស្របពេលដែលរដ្ឋាភិបាលកម្ពុជាមិនព្រមដាក់ប្តឹងគឺបងប្អូនកំពុងតែយកជើងរាទឹកហើយស្រឡាញ់ជាតិដោយមានភាពមិនស្មោះមិនដឹងថាបងប្អូនស្រឡាញ់ជាតិនៅក្នុងកម្រិតណាទេព្រោះអីគេតស៊ូមតិដើម្បីឲ្យប្តឹងបានដីកម្ពុជាមកខ្មែរវិញព្រោះអីថៃកំពុងតែបំពេញគ្រប់កន្លែងហើយទៅនាំគ្នាទៅរករឿងជេរបចោឬក៏ទាញបន្តិចប្រអាក់អីហ្នឹងខ្ញុំជឿថាធ្វើបែបនេះអស់លោកនឹងត្រូវគេដៀលថាជាជនក្បត់ជាតិទៅវិញខ្ញុំអត់ចង់ឲ្យប្រើពាក្យហ្នឹងទេ
ព្រោះអីយើងជួយគ្នាទៅសហការគ្នាទៅរួបរวมគ្នាទៅបើរដ្ឋាភិបាលកម្ពុជាដាក់ពាក្យឃើញដាក់បណ្ដឹងមកនាំគ្នាសាទររដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតនឹងដែរទៅអត់មានអីត្រូវអល់អាយទេព្រោះវាជារឿងអធិបតេយ្យរឿងដឹកទឹកដីរឿងរបស់យើងទាំង17លានអ្នករដ្ឋាភិបាលគ្រាន់តែជាតំណាងទេដូចគ្នាបើសិនជារដ្ឋាភិបាលកម្ពុជាមិនធ្វើជាតំណាងរបស់យើងនៅកម្ពុជាអញ្ចឹងរដ្ឋាភិបាលក្រៅប្រទេសគាត់ធ្វើសាទរគាត់ទៅដល់ត្រឹមណាយើងចាំមើលតទៅទៀតប៉ុន្តែធ្វើអ្វីមួយគ្រាន់បើជាងមិនធ្វើអីសោះព្រោះរឿងតាក់ទងនឹងព្រំដែននេះបើយើងអត់ប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិទេកុំសង្ឃឹមថាថៃនឹងខ្ជាក់របស់នោះមានតែលេបថែមដូច្នេះរឿងនេះគឺជារឿងជាតិរឿងទឹកដីចឹងបងប្អូនបន្តជួយគ្នាទៅហើយលើកទឹកចិត្តទៅហើយកុំហែកគ្នាកុំជេរបចោលគ្នាកុំបតិចផ្ដាសាគ្នាតែជួយជាយោបល់វិញថាតែបើធ្វើអញ្ចេះគួរតែយកអញ្ចេះគួរតែសហការអញ្ចេះអីចឹងទៅខ្ញុំថាល្អជាងព្រោះពេលនេះគឺទិសដៅរួមគោលដៅរបស់យើងគឺចង់បានទឹកដីខ្មែរដែលថៃកំពុងតែបំពេញឲ្យមកខ្មែរវិញទាំងអស់ទាំងប្រាសាទតាមាន់ធំតំបន់ភ្នំទ្របច្រកអានសេះប្រាសាទតាមាន់តូចនិងទឹកដីផ្សេងទៀតដែលថៃកំពុងរំលោភយករួមទាំងណែព្រៃច័ន្ទនិងភូមិជោគជ័យផងហើយថៃកំពុងតែចង់ឈ្លានពាននៅតំបន់ថ្មដាយើងដឹងហើយនៅខេត្តពោធិ៍សាត់ហ្នឹងគឺរំលាយផ្ទះដែលមានទាហានស្នាក់នៅ3ខ្នងរួចទៅហើយឥឡូវនេះម៉ោងនេះគឺគេគ្រោងនឹងរំលាយឬក៏កំទេចចោលអគារកាស៊ីណូមួយនៅឯច្រកថ្មដាហ្នឹងដែរដែលជានៅឃុំថ្មដាហ្នឹងដែលឥឡូវនេះគឺខាងយោធាជើងទឹករបស់ថៃបានព្រមានមកកម្ពុជាហើយថាទុកពេលឲ្យកម្ពុជាកំទេចអគារនឹងខ្លួនឯងដោយមិនចាំបាច់ឲ្យថៃទៅកំទេចទេអាហ្នឹងពួកអីគេចោទថាសង់នៅលើដីគេហើយបើកម្ពុជាមិនកំទេចទេគឺគេនឹងប្រើកម្លាំងរបស់គេកំទេចឲ្យប៉ុន្តែទាឲ្យថ្លៃឲ្យកម្ពុជាសងថ្លៃកំទេចហ្នឹងយើងមើលទៅស្ដាប់ទៅវាដូចជាអួលណែនអរ៉ាឈឺចាប់ថៃមើងងាយយើងណាបងប្អូនសារហ្នឹងគឺជាសារនយោបាយក៏ពិតមែនដែរប៉ុន្តែថៃថាគេធ្វើយើងខ្លាចកន្លែងហ្នឹងតែម្ដងគឺខ្លាចរឿងគេថាឲ្យគេធ្វើដោយអារឿងកំទេចផ្ទះ3ខ្នងនៅភូមិថ្មដាលុបត្រង់សេអីហ្នឹងអាកន្លែងអូភ្លុកដំរីអីហ្នឹងគឺគេថាគឺគេកំទេចតាហ៊ានយើងចូលរួមនៅក្នុងការកំទេចផ្ទះហ្នឹងចោលផងដើម្បីឲ្យមានដូចថាកុំឲ្យឆ្លោះគ្នាអីអញ្ចឹងទៅឥឡូវនេះគេមករករឿងនេះហ្នឹងគឺគេនឹងអាចធ្វើអញ្ចឹងទៀតអានេះឲ្យចង់បានចង់និយាយថាបើយើងប្តឹងទៅវាអាចជួយទប់ថៃនៅក្នុងកម្រិតណាមួយកុំឲ្យជ្រុលពេកជ្រុលហួសហេតុពេកឃើញខ្មែរមិនមាត់ឃើញតែស្ងប់ស្ងៀមចេះតែបំពេញគ្រប់រឿងតែដាក់ពាក្យប្តឹងមួយទៅគឺអាចចុកមាត់ថៃឬក៏អេរយាប័តថៃហ្នឹងអាចរៀងដូចថារារែកបន្តិចដែរមិនក៏ក្លឿនអញ្ចឹងពេកបងប្អូនឥឡូវហ្នឹងក៏ក្លឿនមែនតើដោយសារតែគិតថាខ្មែរយើងខ្សោយបងប្អូនហើយកុំឆ្ងល់រឿងថៃក៏ក្លឿននេះគឺដោយសារយើងខ្សោយទទួលស្គាល់ការពិតទៅមិនមែនដោយសារយើងចង់បានសន្តិភាពទេដោយសារយើងទៅមិនដល់កម្លាំងគេដល់អញ្ចឹងទៅយើងខ្សោយគឺគេជន់យើងអញ្ចឹងហើយត្រូវទទួលស្គាល់ការពិតហើយមិនមានការខ្មាស់អៀនអីដែលយើងខ្សោយទេព្រោះអីវាយើងអត់បានត្រៀមខ្លួនអញ្ចឹងមែនហើយយើងមើលតែកម្ពុជាម៉ោងនេះមានយន្តហោះបណ្ដេញប្រមាណបងប្អូននៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះគេមានយន្តហោះបណ្ដេញស្ទើរគ្រប់ប្រទេសតែយើងមើលមានប្រមាណគ្រឿងយន្តហោះបណ្ដេញ F16 ឬក៏យន្តហោះបណ្ដេញប្រយុទ្ធដើម្បីទម្លាក់គ្រាប់តតាំងទៅថៃគេយក F16 បាញ់មកយើងស្រោចតើយើងមានបានយន្តហោះណាមួយឡើងទៅបណ្ដេញយន្តហោះថៃឬក៏តបយើងអត់មានដោយសារអីយើងក្រយើងខ្វះខាតហើយយើងដឹងអត់បាច់ចាំទៅអួតប្រាប់គេថាយើងមានអីទេគឺយើងរកតែហូបឲ្យគ្រប់ត្រង់មាត់នឹងអត់បានផងតែយើងទៅរកលុយអាណាទៅទិញសពាវុធរឿងសពាវុធរឿងអីតើតែប្រទេសយើងរីកចម្រើនសេដ្ឋកិច្ចយើងនឹងវាសល់លុយសងចំណុលគេអស់ឥឡូវយើងសងតែការប្រាក់គេមិនបានហើយមួយឆ្នាំយើងខ្ចីលុយគេរហូតនឹងឆ្នាំនេះខ្ចីគេ$3000លានគ្រោងខ្ចីទៅហើយហ្នឹងមានដែរគ្រប់ឯណាបងប្អូនចាពាក់គេវ៉ាន់ករុំសួតបែបនេះតើឲ្យរដ្ឋាភិបាលមានលទ្ធភាពឯណាទៅទិញយន្តហោះបដិញអញ្ចឹងកុំរករឿងរដ្ឋាភិបាលបងប្អូនកុំរករឿងរដ្ឋាភិបាលអាណិតគាត់ផងរដ្ឋាភិបាលប្រឹងអស់ពីលទ្ធភាពហើយដូចម៉ែឪយើងអញ្ចឹងបើគាត់រកបាន6 7ហើយគាត់ចាយ10កូនរញងហូបគ្រប់គ្នាអាកូនខ្លះហូបចូលមាត់ទៅខ្លះកាយចោលទៅដីអស់ទៅកពុបរាយប៉ាយទៅកជើធ្លុះខ្លះទៅអីខ្លះទៅអញ្ចឹងម្ដាយឪពុកនឹងប្រឹងខ្សោះខ្លួនព្រោះវាអំពើកូនចៅនឹងបដៅមិនសូវបានដូចជារហេកលហាចអញ្ចឹងទៅដូចថាមិនចេះជួយថែទ្របឲ្យគង់ផងជួយបំផ្លាញលួចម៉ែឪទៀតអានឹងខ្ញុំនិយាយអំពីអំពើពុករលួយប្រព័ន្ធគ្រប់គ្រងគ្រួសារនឹងវារខេរខាដូច្នេះឪនឹងម៉ែឪនឹងប្រឹងមែនតើហើយប្រឹងដាច់ខ្យល់ស្លាប់ក៏មិនបានធូធីអីទាំងគេដែរបានតែមកគេហើយមានតែទប់បំណុលហ្នឹងកុំឲ្យតែចពាក់គេកាន់តែវ៉ាន់កទេតែចុងក្រោយយកកូនទៅប្រចាំបំណុលគេក៏មានដែររឿងគឺវាអញ្ចឹងទេបងប្អូនកុំបន្ទោសម៉ែឪយើងត្រូវសួរខ្លួនឯងវិញថាយើងជាកូននេះជួយអីខ្លះបានដល់ម៉ែឪតើយើងជួយបានអីគេខ្លះកូនយើងសពថ្ងៃជាកូនបំណុលទាំងអស់ភាគច្រើនខ្ញុំនិយាយ
ខ្ញុំមិនមើលស្រាលបងប្អូនទេកូនតែចេញមកចាប់ផ្ដើមគេឲ្យទៅផ្សព្វផ្សាយល្អពីស្រុកខ្មែរឡើងមកបើកព័ន្ធព័ត៌មានជេរមរាយស្រាតស្ពុតម៉ែឪហ្នឹងអាហ្នឹងយើងអត់ជួយម៉ែឪទេគឺយើងជួយបំផ្លាញម៉ែឪកូនយើងឲ្យទៅកាន់តុលាការពុកលលួយក្នុងប្រព័ន្ធតុលាការឲ្យទៅកាន់ខាងគ្រឿងញៀនជួញដូរគ្រឿងញៀនឲ្យទៅកាន់ខាងប៉ូលីសធ្វើបាបផ្លូវចិត្តប្រជាពលរដ្ឋទុកបុកម្នេញឲ្យប្រជាពលរដ្ឋថ្នាក់ជាមួយនឹងប៉ូលីសអីចឹងទៅឲ្យទៅកាន់ណាលួចនឹងឲ្យទៅកាន់កយលួចខាងកយឲ្យទៅកាន់ខាងចៅក្រមពុកលលួយខាងចៅក្រមឲ្យទៅកាន់ខាងណាក៏លលាយដែរដោយសារអីដោយសារតែការគ្រប់គ្រងយើងនឹងវាពិបាកអញ្ចឹងទៅកុំបន្ទោសម៉ែឪយើងម្នាក់អត់បានជួយគ្នាទេដល់ពេលបោះឆ្នោតដើម្បីដូរអ្វីដែលម៉ែឪជួយម៉ែឪយើងទៅបោះឆ្នោតរក្សាប្រព័ន្ធដដែលទៀតហើយនៅពេលដែលមានប្រព័ន្ធណាមួយគេចង់កែតម្រង់នឹងឲ្យល្អយើងអត់សមត្ថភាពដើម្បីកែទេមានខាងគេណាគេថាគេអាចកែបានធ្វើឲ្យគ្រួសារយើងគ្រាន់បើបន្តិចធូរធានបន្តិចយើងខ្លាចអត់បានលួចបំផ្លាញទាំងអស់គ្នាហ្នឹងយើងទៅមិនបានស៊ីឆ្លៀកក្តិចរំលាយគេចោលទៀតហើយចឹងមានសង្ឃឹមអីដែលយើងគេចង់មកជួយតែយើងទៅបំផ្លាញគេខ្ញុំនិយាយដោយគណៈបកសង្គ្រោះជាតិចឹងគណៈបកប្រឆាំងយើងគិតថាចង្រៃមិនចង្រៃអីក្រុមអស់លោកចេះថាទៅតែពួកគាត់មានចង់បានអីក្រៅពីចង់កែជួយកែតម្រង់ដល់ពេលខ្លាចពួកគាត់មកចែងទៅបាត់អាលៀបសការៈការបំផ្លាញលួចហូបមិនចូលមាត់ហើយធ្លាក់ទៅដីអស់នឹងធ្លុះធ្លាយកជើធ្លុះអីចឹងទៅហើយនៅតែខំប្រឹងខ្ញាំចឹងទៅធាក់គេរំលាយគេចោលវាមានអីជួយគ្នាបានបងប្អូនអញ្ចឹងម្ដងទៀតកុំសួរថារដ្ឋាភិបាលធ្វើអីជួយយើងបានសួរថាយើងធ្វើអីជួយរដ្ឋាភិបាលកម្ពុជាសពថ្ងៃបាននេះអញ្ចឹងយើងម្នាក់សុទ្ធតែមានសម្លេងឆ្នោតមានការមានគេហៅថាសតិសម្បញ្ញៈបញ្ញាញាណមនសិការអញ្ចឹងជួយគ្នាម្នាក់បន្តិចទៅឲ្យកុំអាចជ័យធ្លាក់ទឹកហើយអើតែស្កតែចូលទៅផ្លូវហ្នឹងគឺយើងធ្វើឲ្យស្ថានភាពដដែលវានៅតែដដែលហើយយើងរំពឹងថានឹងមានលទ្ធផលថ្មីនេះជាអំពើឈួតលីលាទេបើតាមទ្រឹស្ដីលោក Albert Einstein ធ្វើអ្វីក៏ដោយធ្វើដដែលហើយរំពឹងថាបានលទ្ធផលថ្មីគឺជាអំពើឈួតលីលាតោះតែយើងធ្វើឲ្យមានការផ្លាស់ប្ដូរប្រែប្រួលឲ្យវិជ្ជមានអាហ្នឹងបានយើងកែប្រែស្ថានភាពល្អបានបើយើងអត់ធ្វើទេហើយយើងនៅបន់ស្រន់ថាឲ្យមានព្រះអាទិទេពណាជួយគឺវាជួយអត់បានទេឥឡូវយើងមើលដូចក្រុម Nagawal កោតក្រ Nagawal តស៊ូណែ4ឆ្នាំហើយហ្នឹងតវ៉ា4ឆ្នាំទាំងភ្លៀងទាំងខ្យល់គេក្តិចគេមួលគេទាត់គេធាក់គឺថាមុខមាត់របស់ជាតិយើងនឹងអាប់អោនមិនមែនដោយសារការតវ៉ាទេអាប់អោនដោយសារអាជ្ញាធរប្រើអំណាចហិង្សាទៅធ្វើបាបពួកគាត់មិនដោះស្រាយបញ្ហាដល់អញ្ចឹងមើលទៅឃើញបញ្ហាហើយទៅថាចោតពួកគាត់ថាជាអ្នកបង្កបញ្ហាអត់រកដោះស្រាយបញ្ហាទៅខ្ទប់មាត់វាយអ្នកដែលជាជនរងគ្រោះហើយដល់ពេលហើយជនរងគ្រោះនៅតែតវ៉ារយុត្តិធម៌យើងមើលយើងមានបានទៅណាយើងដោះស្រាយសហគមន៍អន្តរជាតិក៏គេមើលមកថាយើងធ្វើទុកបុកម្នេញប្រជាពលរដ្ឋខ្មែរសិទ្ធិសេរីភាពកម្មករពលករចឹងទៅវាអាប់អោនទាំងអស់គ្នាហើយដល់ពេលជាលទ្ធផលបងប្អូនឃើញហើយគ្នាតវ៉ាថ្ងៃហ្នឹងឃើញទៅព្រះអង្គដោងកើទៅលែងសัจចាផងទៅបន់ស្រន់ផងបួងសួងផងយូរប្រព័ន្ធតុលាការលែងជឿទុកចិត្តអស់ហើយប្រព័ន្ធអាជ្ញាធរអាជ្ញាកណ្ដាលអីដោះស្រាយលែងជឿទុកចិត្តព្រោះ4ឆ្នាំហើយអត់មានដំណោះស្រាយអីសោះថ្ងៃហ្នឹងគ្នាគាត់ប្រហែលជា70នាក់ដឹកនាំដោយកញ្ញាឈឹមស៊ីធដែលជាប្រធានសហជីពកម្មករខ្មែរនៅបុគ្គលិកខ្មែរនៅ Nagawal នឹងផងទៅសុំបន់ស្រន់នៅព្រះអង្គដងកើបើសិនជាព្រះអង្គដងកើនេះលោកមានបារមីស័ក្តិសិទ្ធិនេះខ្ញុំថាគួរតែកាច់អ្នកណាដែលមិនព្រមដោះស្រាយបញ្ហាហ្នឹងរកបញ្ហាជូនពួកគាត់ផងកុំឲ្យពួកអ្នកដែលបំពេញហ្នឹងហើយនៅតែថាអួតអាងបានប៉ុន្តែបងប្អូននៅពេលដែលប្រព័ន្ធយើងហ្នឹងវាចាក់ស្រេះតឡាការក៏គ្មានឯករាជ្យអាជ្ញាធរហ្នឹងកាន់តែជើងតកែអីលាក់ព្រះអង្គដងកើ100អង្គកើទៀតក៏ដងកើទៀតគាត់ថាមិនអាចជួយបានដែរព្រោះអីព្រះអង្គតែមួយអង្គឯងហ្នឹងរួចទៅអាអំពើពុករលួយសោកប៉ាន់ហ្នឹងឬក៏អយុត្តិធម៌ហ្នឹងវាច្រើនពេកអញ្ចឹងយើងត្រូវការអាគុំសមអាយុពឹងផងព្រះអង្គដងកើហ្នឹងក៏ពឹងទៅលែងសัตว์ហ្នឹងក៏លែងទៅប៉ុន្តែចូលរួមកែប្រព័ន្ធដឹកនាំរដ្ឋហ្នឹងឲ្យមានតម្លាភាពឲ្យមានយុត្តិធម៌សង្គមឲ្យមានតុល្យភាពអំណាចរវាងគណៈបកប្រឆាំងនិងគណៈបកកណ្ដាលអំណាចអីខ្លះទៅដើម្បីឲ្យវាបាត់អំពើអយុត្តិធម៌នឹងហើយទៅមានអំពើយុត្តិធម៌ទៅបងប្អូននឹងលែងពលទុកព្រះអង្គដងកើឬក៏ពនាងជែកពនាងចោមព្រះអង្គជែកព្រះអង្គចោមអីទៀតហើយព្រោះលោកប្រហែលជានឿយណាស់ណាយហត់ណាស់មួយថ្ងៃឃើញតែបងប្អូនទៅបន់បែបនេះតើបានសម្រាប់ទេអញ្ចឹងជួយពួកគាត់ផងឲ្យបានសម្រាប់ផងបាទឥឡូវខ្ញុំនិយាយអំពីរឿងដែលថាយើងកុំសួរអីថាយើងចោតរដ្ឋាភិបាលយើងសួរថាយើងជួយអីរដ្ឋាភិបាលអញ្ចឹងជួយរដ្ឋាភិបាលក្នុងន័យថាម្នាក់ម្ដាយមួយជើងកុំជាបន្ទុកបងប្អូនកុំធ្វើជាបន្ទុកជួយទៅ
ជួយធ្វើឲ្យជាប្រជាពលរដ្ឋថ្លៃថ្នូរជួយធ្វើឲ្យជាពលរដ្ឋដែលចេះដឹងជួយឈឺឆ្អាលហើយកុំពេលឱកាសមកឲ្យតែបានគឺដឹងតែនាំគ្នាបពុនិយមអំពើអយុត្តិធម៌កើតពេញវិលកាលគេថាអីក៏ហៅអាជ័យធ្លាក់ទឹកតាមគេតែស្កទាំងបណ្ឌិតទាំងបញ្ញវន្តទាំងអីអាហ្នឹងគឺយើងចូលរួមប្រព្រឹត្តអំពើអកុសលកម្មហ្នឹងដូច្នេះយើងធ្វើឲ្យមានអំពើបាបទាំងអស់គ្នាហ្នឹងហើយអកុសលកម្មហ្នឹងគឺបានន័យថាវានឹងជះផលវិនិច្ឆ័យសន្តិទាំងអស់គ្នាអ្នកដែលប្រព្រឹត្តអំពើបាបហ្នឹងឥឡូវខ្ញុំនិយាយអំពីរឿងដែលដាក់ពាក្យទៅនេះហ្នឹងគឺខ្ញុំនិយាយឲ្យថារដ្ឋាភិបាលកម្ពុជាដាក់យើងសាទរទៅរដ្ឋាភិបាលណាដាក់យើងសាទរធ្វើបានមិនបានធ្វើដល់ត្រឹមណាជួយជ្រោមជ្រែងគាត់ទៅព្រោះបំណងរបស់គាត់គឺចង់ឲ្យបានដីខ្មែរមកវិញចង់ឲ្យថៃទទួលខុសត្រូវចំពោះការឈ្លានពានវាជាសេចក្តីថ្លៃថ្នូរក្នុងនាមជាជាតិសាសន៍ខ្មែរដែលឈឺឆ្អាលបងប្អូនទៅពហិការមិនគ្រប់គ្រងផលិតផលថៃអីធ្វើអស់ចិត្តហើយប៉ុន្តែដូចអង្គុយបក់ផ្សែងអញ្ចឹងព្រោះបងប្អូនពហិការផលិតផលថៃគេមិនទៅឈឺក្បាលអីយើងព្រោះទំនិញថៃចូលមកកំពង់ថៃក្រុងបរសៃអនុរាប់ម៉ឺនកុងតឺន័រដោយអាជ្ញាធរកម្ពុជានឹងអ្នកឲ្យយកមកណារួចទៅតាមផ្លូវទឹកយើងចូលមកទៅទឹកបាក់ទំនប់រួចតាមផ្លូវគោកយើងខ្ទប់ឲ្យចិត្តឈឹងហើយនាំគ្នាពហិការតែយើងធ្វើបានផលអីបងប្អូនវាគ្រាន់តែស្អំចិត្តឲ្យយើងឃើញឈឺចាប់យើងគិតថាហ្នឹងធ្វើទៅគេហៅផ្សះផ្សាផ្លូវចិត្តទេប៉ុន្តែផ្លូវចិត្តយើងទៅមានបានផ្សះផ្សាណាព្រោះថៃមានបានឈឺចាប់អីណាបើរបស់របរនឹងនៅតែហូរចូលស្រុកខ្មែរដូចទឹកបាក់ទំនប់ហើយកុំទៅពហិការបែបហ្នឹងរកវិធីផ្សះផ្សាគ្នាបើកព្រំដែនឡើងវិញហើយយើងពង្រឹងខ្មែរយើងនេះឲ្យខ្លាំងវិញណាកុំទៅរករឿងគេថាគេនឹងលឹះលុបឲ្យយើងចេះតែគ្រប់ត្រគេជាតិសាសគេនឹងយើងអត់គ្រប់មកពីយើងអត់គ្រប់ត្រផលិតផលខ្លួនឯងតាយើងអត់លើកទឹកចិត្តផលិតផលក្នុងស្រុកហើយប្រជាពលរដ្ឋអត់លើកទឹកចិត្តដោយសារអីរដ្ឋបើកឲ្យអាផលិតផលបរទេសនឹងវាចូលដូចទឹកបាក់ទំនប់សក្រីក៏នាំចូលដែរខ្មែរយើងដាំសក្រីបានខ្វះស្អីដីយើងដាក់ស្អីក៏ដោះលហុងសក្រីជីផ្ទីបន្លែបង្ការសពសារពើខ្មែរដាំបានទាំងអស់បើយើងបិទអាហ្នឹងឲ្យចិត្តចំជ្រូកក៏ខ្មែរចាំបានតែបើយើងយកមកជន់ពីយួនពីថៃពីចិនពីអីចឹងមកតើធ្វើឲ្យគ្នាទៅរកអីទទួលទានបានលោកឲ្យប្រកួតប្រជែងមិនឈ្នះគេបាទឥឡូវតទៀតគឺខ្ញុំក៏ជូនពរឲ្យទាំងរដ្ឋាភិបាលក្រៅប្រទេសឬក៏រដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតហ្នឹងបើសិនជាលោកនាំគ្នាដាក់ពាក្យប្តឹងហើយបានជោគជ័យខ្ញុំជួយត្រេកអរតែប៉ុណ្្នឹងទេខ្ញុំគ្មានបំណងអីក្រៅតែពីហ្នឹងឯងឥឡូវខ្ញុំចូលដល់ព័ត៌មានបន្ថែមទៀតតាក់ទងនឹងរឿងដែលខ្ញុំនិយាយថាយោធាថៃឲ្យចេញលុយសងថ្លៃរឿងបំផ្លាញអាគារមួយនៅថ្មដាហ្នឹងឥឡូវគឺគេនិយាយចឹងតែកម្ពុជាយើងចាំមើលតទៅទៀតរឿងមួយទៀតគឺសាររបស់លោកហ៊ុនសែនធ្វើឲ្យប្រជាពលរដ្ឋភ័ន្តច្រឡំថាទាហានខ្មែរទាំង18នាក់បាត់បង់ជីវិតទៅហើយបងប្អូនសាររបស់លោកហ៊ុនសែនពី3ថ្ងៃមុននេះដែលបងប្អូនសួរខ្ញុំច្រើនមែនតើផ្ញើសារមកសួរខ្ញុំហើយខ្ញុំភ្ញាក់ព្រឺតដែរគាត់សួរថាបងអូនណារ៉េតក្មួយណារ៉េតលោកណារ៉េតទាហានខ្មែរយើងទាំង18នាក់ស្លាប់យូរហើយអញ្ចឹងឯងបើតាមអ្វីដែលលោកហ៊ុនសែនថ្លែងហើយខ្ញុំមែនតើទៅវាអត់ដឹងមានអីផ្ទៀងផ្ទាត់ថាតើគាត់រស់ឬស្លាប់ដែរព្រោះដោយសារអីយើងអត់មានគណៈកម្មការអីពីខ្មែរគេឲ្យចូលទៅទេមានខាងកាកបាត់ក្រហមអន្តរជាតិយូរម្ដងគេប្រាប់មកថាគេបានទៅជួបបានអីយូរឃើញលិចវីដេអូអីចេញមកពួកគាត់ថាសុខសប្បាយជាទេមិនដឹងរូបនឹងតាំងពីកាលណាឆ្នាំណាឬក៏ខែណាអីចឹងណាតែយ៉ាងណាអ្វីដែលបងប្អូនមកសួរបែបនេះគឺដោយសារលោកហ៊ុនសែនប្រើសារមួយថាគាត់ប្រើពាក្យពលីកម្មចឹងបានន័យថាគាត់និយាយថាគាត់បានគិតរួចទៅហើយថានៅពេលដែលថៃចាប់ខ្មែរយើងទាំង18នាក់នៅថ្ងៃទី29ខែកក្កដាហ្នឹងគឺលោកហ៊ុនសែនគាត់ថាទាហានទាំងអស់នេះគឺពលីទៅហើយតាមពិតគាត់ប្រើពាក្យពលីកម្មពាក្យពលីនិងពលីកម្មនេះគឺមានន័យខុសគ្នាពលីបានន័យថាបាត់បង់ជីវិតទៅហើយពលីកម្មបានន័យថាបដូរផ្ដាច់បូជាជីវិតដើម្បីជាតិមាតុភូមិឧទាហរណ៍ពលីកម្មដើម្បីជាតិមាតុភូមិប្រហែលជាលោកចង់ប្រើពាក្យថាទាហានពលីកម្មរួចទៅហើយនេះបើសិនជាលោកហ៊ុនសែនប្រើពាក្យថាទាហានពលីកម្មរួចទៅហើយនៅក្នុងថ្ងៃទី9ខែតុលាក៏ភាសានេះក៏ពិបាកឲ្យយល់ដែរដោយសារអីទាហានទាំងអស់នៅជួរព្រំដែនហ្នឹងគឺសុទ្ធតែពលីកម្មដើម្បីជាតិមាតុភូមិគ្រប់តែគ្នាហ្នឹងមិនមែនតែ18នាក់ហ្នឹងទេប៉ុន្តែដល់ពេលលោកប្រើពាក្យថាគាត់ថាអាថ្ងៃហ្នឹងពេលគេចាប់គឺដឹងថាទាហានហ្នឹងពលីកម្មហើយគឺគេចាត់ទុកថាគាត់ថាស្លាប់បាត់ទៅហើយក្នុងន័យហ្នឹងគឺគិតតែអញ្ចឹងណាព្រោះពលីកម្មហ្នឹងទាហានណាក៏ពលីកម្មដែរអញ្ចឹងបានន័យថាគាត់ស្លាប់ទាំងអស់ឬយ៉ាងម៉េចតែនៅក្នុងន័យដែលមានភាពគាត់ស្ដាប់ភាសាហ្នឹងអញ្ចឹងទៅហើយដល់បកប្រែទៅភាសាអង់គ្លេសទៀតគឺស្លាប់មែន
តែបងប្អូនអានេះគឺជាភាសារបស់លោកប្រធានព្រឹទ្ធសភាយើងលោកចង់ប្រហែលជាមានប្រសាសន៍ថាគាត់ដឹងថាតែគេចាប់ទៅគឺគាត់គ្មានថ្ងៃត្រឡប់ទេគេនឹងយកដោះដូរជាចំណាប់ខ្មាំងអីអញ្ចឹងទៅអាចស្លាប់អាចអីអញ្ចឹងទៅក្នុងន័យថាពលិកម្មដើម្បីជាតិហ្នឹងគឺអាចថាជីវិតនឹងមិនបានមកវិញអញ្ចឹងបងប្អូនក្រុមគ្រួសារហ្នឹងអាចនឹងទន្ទឹងរង់ចាំយូរអញ្ចឹងណាក្នុងន័យអញ្ចឹងហើយគាត់ប្រើពាក្យថាខ្ញុំកណាខ្ញុំគិតត្រូវណាស់ការចាប់កងទ័ពយើងក្រោយបាត់ឈប់បាញ់ប្រមាណម៉ោងខ្ញុំកណាគិតថាចាត់ទុកបងប្អូនពលិកម្មដើម្បីជាតិរួចស្រេចទៅហើយឃើញបើឃើញគាត់ប្រើភាសាពលិកម្មដើម្បីជាតិស្រេចរួចស្រេចទៅហើយតាមពិតពាក្យនេះបើឲ្យត្រូវមែនតើលោកអត់ប្រើពាក្យកម្មមកបានទេពលីដើម្បីជាតិរួចទៅហើយហ្នឹងគឺព្រោះបានន័យថាស្លាប់បាត់ទៅហើយព្រោះបើពលិកម្មគឺទាហានគឺពលិកម្មដើម្បីជាតិគ្រប់តែគ្នាទេអញ្ចឹងន័យហ្នឹងហើយដែលធ្វើឲ្យបងប្អូនប្រហែលជាច្រឡំណាហើយគាត់ថាគេច្បាស់ណាស់នឹងយករឿងនេះរឿងនោះទៅដោះដូររឿងនេះរឿងនោះហើយបងប្អូនក៏ពិតជាយល់ក្រុមគ្រួសារក៏ពិតជាយល់រឿងនេះដែរបាទហើយខ្ញុំគាត់ណាគិតថានេះគឺជាការដែលប្រើភាសានៅក្នុងការនិយាយទេហើយជឿថាលោកហ៊ុនសែនគ្មានបំណងថាទាហាននឹងស្លាប់បាត់ទៅហើយទេខ្ញុំជឿថាគាត់ចង់និយាយថាទាហាននឹងគឺធ្វើពលិកម្មអញ្ចឹងមែនហើយថ្ងៃដែលគេចាប់ហ្នឹងក៏គាត់គិតថាមិនរស់ដែរព្រោះនៅក្នុងដៃគេអញ្ចឹងគេចង់ដោះដូរអីគេចង់ធ្វើបាបអីព្រោះចំណាប់ខ្មាំងនៅលើពិភពលោកនៅរស់តិចណាស់នៅពេលដែលសង្គ្រាមអូសយូរដូចនៅអ៊ីស្រាអែលអីអញ្ចឹងណាតែយ៉ាងណាខ្ញុំសង្ឃឹមថាទាហានទាំង18នាក់នឹងបានវិលមកប្រទេសកម្ពុជាវិញនៅពេលដែលស្ថានភាពទូស្បែកខ្ញុំបន់ស្រន់សូមឲ្យពួកគាត់មានសុខភាពល្អហើយនឹងទេវតាថែរក្សាសុខភាពជីវិតរបស់ពួកគាត់ឲ្យបានមកជួបជុំក្រុមគ្រួសារនិងមាតុភូមិរបស់យើងវិញនៅថ្ងៃឆាប់ខាងមុខនៅក្នុងពេលដែលប្រកាសហ្នឹងគឺលោកហ៊ុនសែនរករឿងលោកវិទិតមន្តភ័ណ្ឌលោកវិទិតមន្តភ័ណ្ឌហ្នឹងគឺមែនតើជាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិដែលទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជានេះមិនមែនជាសារលើកទី1ទេដែលលោកហ៊ុនសែនវាយប្រហារអង្គការសហប្រជាជាតិព្រោះខ្ញុំធ្លាប់ចាំថាកាលពីប្រមាណ10ឆ្នាំជាងមុនគាត់ធ្លាប់វាយប្រហារអង្គការសហប្រជាជាតិនេះយ៉ាងចាស់ដៃជាពិសេសគឺថាអង្គការសហប្រជាជាតិនៅឯណានៅពេលដែលខ្មែរក្រហមកំពុងតែសម្លាប់ប្រជាពលរដ្ឋយ៉ាងរង្គាល3ឆ្នាំ8ខែ20ថ្ងៃឯណាទៅអង្គការសហប្រជាជាតិសូម្បីតែក្រោយការរំដោះដែលវៀតណាមវាយលុកមកក្នុងឆ្នាំ1979 7មករាហ្នឹងធ្វើឲ្យខ្មែរក្រហមបាក់បបខ្លោបខ្សាត់ខ្ចាយទៅហ្នឹងក៏មិនឃើញអង្គការសហប្រជាជាតិឯណាមកជួយកម្ពុជាប្រជាពលរដ្ឋនៅតែបន្តស្លាប់យ៉ាងរង្គាលដោយសារការអត់អាហារការឈឺថ្កាត់អីចឹងទៀតលោកធ្លាប់ប្រលះអង្គការសហប្រជាជាតិកន្លែងហ្នឹងចំពោះចំណុចនេះមួយខ្ញុំថាលោកហ៊ុនសែននិយាយត្រូវអង្គការសហប្រជាជាតិពិតជាមិនបានមើលការខុសត្រូវកម្ពុជាឲ្យបានដិតដល់មែនព្រោះសម័យកាលខ្មែរក្រហមហ្នឹងគឺនៅពេលដែលអង្គការសហប្រជាជាតិដែលមានអាមេរិកនៅជាជំហរធំហ្នឹងអាមេរិកបាក់ស្បាតពីតំបន់ឥណ្ឌូចិនចាញ់សង្គ្រាមវៀតណាមគឺអង្គការសហប្រជាជាតិខ្លួនឯងក៏បង្ងើយកន្តើយតំបន់ឥណ្ឌូចិនហ្នឹងតែម្ដងគឺថាដូចថាបោះបង់ចោលអីចឹងណាហើយអាហ្នឹងលោកហ៊ុនសែនមានប្រសាសន៍ត្រូវខ្ញុំថារឿងនេះគឺជាការចោទប្រកាន់អង្គការសហប្រជាជាតិគឺត្រឹមត្រូវឥឡូវលោកនិយាយចោទប្រកាន់ដល់តំណាងពិសេសចង់និយាយថាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាម្ដងរឿងលោកវិទិតមន្តភ័ណ្ឌនេះដែលអត់មាននិយាយអីសោះពីរឿងទាហានខ្មែរ18នាក់ដែលថៃកំពុងតែធ្វើទុកបុកម្នេញផ្នែកសិទ្ធិមនុស្សនេះដែលរំលោភបំពានអនុសញ្ញាក្រុងហ្សឺណែវផងហេតុអីក៏លោកវិទិតមន្តភ័ណ្ឌនៅឯណាមិនមកជួយខ្មែរខែរាយការណ៍រិះគន់រដ្ឋាភិបាលកម្ពុជាគ្រប់រឿងពីការរំលោភសិទ្ធិមនុស្សហើយដល់ពេលឥឡូវរំលោភសិទ្ធិមនុស្សហេតុអីក៏អត់និយាយខ្ញុំថាលោកហ៊ុនសែននិយាយត្រូវទៀតរឿងលោកវិទិតមន្តភ័ណ្ឌនេះក៏ប៉ុន្តែខ្ញុំចង់ពន្យល់បងប្អូនឲ្យដឹងព្រឹត្តិការណ៍បន្តិចមុននឹងចោទប្រកាន់លោកវិទិតមន្តភ័ណ្ឌជាការពិតលោកហ៊ុនសែនបានបង្រំលឹកអំពីសញ្ជាតិឬក៏ថាជនជាតិថៃព្រោះលោកវិទិតមន្តភ័ណ្ឌគឺជាជនជាតិថៃគាត់ដើមកំណើតថៃការដែលរំលឹកជនជាតិថៃនេះគឺធ្វើឲ្យមតិទូទៅគិតថាលោកមន្តភ័ណ្ឌជាមនុស្សលំអៀងហើយមិនអញ្ចឹងទេព្រោះអីជាជនជាតិថៃកាន់ជើងថៃហើយការរំលឹកយកជាតិសាសនាមួយនៅក្នុងទូនីតិអង្គការសហប្រជាជាតិទៅក្នុងបរិបទនេះអាចនឹងមានការយល់ច្រឡំទៀតហើយគឺថាថៃគឺគ្នាគាត់អញ្ចឹងណាបងប្អូនលោកវិទិតមន្តភ័ណ្ឌធ្វើការជាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិអត់បានប្រាក់ខែទេគឺជាទូនីតិស្ម័គ្រចិត្តទេការងារនេះគឺគាត់ធ្វើយូរហើយដោយសារតែតាមពិតអ្នករាយការណ៍ពិសេសអង្គការសហជីពនេះគឺជាក្របខ័ណ្ឌរបស់ស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេណាបងប្អូនគេមានមាត្រាមួយដែលចែងថាត្រូវតែបង្កើតឲ្យមានអ្នករាយការណ៍ពិសេសឃ្លាំមើលសិទ្ធិមនុស្សនៅកម្ពុជាហ្នឹងតាមរយៈស្មារតីហ្នឹងជាក្រុមចុងក្រោយអង្គការសហជីពសម្រាប់រើសលោកវិទិតមន្តភ័ណ្ឌហ្នឹងមកធ្វើជាអ្នករាយការណ៍ពិសេសតាមច្រើនណាស់មានតាំងពីលោកប្រាសាទស៊ូប៊ីឌីតាំងពីអ្នកស្រីរ៉ូណាស្មីសតាំងពីមុននឹងទៀត4 5នាក់ទៀតតាំងពីលោក
អូច្រើនណាស់ជនជាតិកាណាខ្ញុំភ្លេចអស់ហើយច្រើនមានគ្រប់ចំនួនគ្រប់អាណត្តិហើយទួនាទីរបស់គាត់គឺអត់មានប្រាក់ខែទេគឺគាត់ធ្វើការរបៀបស្ម័គ្រចិត្តតែគេផ្ដល់ប្រាក់ឧបត្ថម្ភដូចថាទៅជិះយន្តហោះទៅខ្មែរឬធ្វើដំណើរទៅធ្វើការស្នាក់នៅហូបចុកអីអាហ្នឹងអង្គការសហជីពជួយប៉ុន្តែជាប្រាក់ខែក៏អត់មានទេហើយលោកវិទិតមន្តភ័ណ្ឌគឺជាជនជាតិថៃពិតមែនហើយប៉ុន្តែសេចក្តីរាយការណ៍របស់គាត់កន្លងមកហ្នឹងគឺយើងឃើញមានភាពសុក្រិតហើយនឹងឈរជំហរឯករាជ្យច្រើនដែរឈរជំហរឯករាជ្យហ្នឹងត្រង់ថាគាត់និយាយអំពីស្ថានភាពសិទ្ធិមនុស្សកម្ពុជាហើយបងប្អូនត្រូវយល់ក្របខ័ណ្ឌរបស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិផងពេលដែលគេជួលគាត់មកឲ្យធ្វើជាអ្នករាយការណ៍ពិសេសគឺជួលសំទោសតែងតាំងឬក៏ជ្រើសតាំងឲ្យគាត់ធ្វើជាអ្នករាយការណ៍ពិសេសហ្នឹងគឺតួនាទីរបស់គាត់អ្នករាយការណ៍ពិសេសអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានៅក្នុងន័យនេះគឺបានន័យថាគាត់រាយការណ៍ពិសេសអំពីស្ថានភាពសិទ្ធិមនុស្សប្រជាពលរដ្ឋកម្ពុជាដែលរងការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលខ្មែរនេះជាអាណត្តិរបស់គាត់បងប្អូនសួរថាឆែងមើលការខុសត្រូវសិទ្ធិមនុស្សគេរំលោភបំពានលើជនជាតិខ្មែរមិនអញ្ចឹងចោះទាហាន18នាក់មិនមែនខ្មែរទេអត់ទៅមើលការខុសត្រូវគាត់ផងទេគាត់ត្រូវតែមើលអត់មានអីដែលត្រូវប្រកែកទេលោកវិទិតមន្តភ័ណ្ឌមិនអាចប្រកែកមិនរាយការណ៍អំពីបញ្ហារំលោភសិទ្ធិមនុស្សរបស់ទាហានខ្មែរទាំង18នាក់ទេក៏ប៉ុន្តែខ្ញុំជម្រាបម្ដងទៀតអំពីយន្តការនេះថាតើគាត់ត្រូវរាយការណ៍យ៉ាងណាហើយត្រូវធ្វើអ្វីខ្លះទៅថ្ងៃខាងមុខទៀតពេលនេះគឺគាត់រាយការណ៍អំពីស្ថានភាពរំលោភសិទ្ធិមនុស្សដែលប្រព្រឹត្តឡើងនៅកម្ពុជាដោយសំណាក់អាជ្ញាធរខ្មែរមកលើប្រជាពលរដ្ឋខ្មែរនេះគឺជាអាណត្តិរបស់គាត់យ៉ាងសំខាន់ប៉ុន្តែនៅពេលដែលប្រជាពលរដ្ឋខ្មែររងទុក្ខបុកម្នេញដោយអាជ្ញាធរថៃឆ្លងដែនទៅប្រទេសថៃបានន័យថាគេចាប់នៅក្នុងដីខ្មែរនៅពេលនេះប៉ុន្តែឥឡូវគេដាក់ឃុំខ្លួននៅប្រទេសថៃគេចាត់ទុកថាទាហានទាំងអស់នោះចូលនៅក្នុងដែនអធិបតេយ្យរបស់គេទើបបានជាគេចាប់ប៉ុន្តែទាហានខ្មែរថាអត់ទេគេនៅក្នុងដែនអធិបតេយ្យរបស់កម្ពុជាតើថៃមកចូលចាប់នៅក្នុងត្រង់សេហើយក៏ដាក់អាវុធទៅដោយសារតែជប់បាញ់ទៅហើយថៃលេងល្បិចចាប់អីចឹងទៅដូច្នេះនៅក្នុងន័យនេះវាអាចបកស្រាយបានថាអាចស្ថិតនៅក្នុងកណ្ដាប់ដៃសមត្ថកិច្ចថៃវាត្រូវមានអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិមួយទៀតដែលទទួលបន្ទុកការរំលោភសិទ្ធិមនុស្សនៅប្រទេសថៃដែលប៉ះពាល់ដល់ប្រជាពលរដ្ឋកម្ពុជាដែរនៅក្នុងន័យហ្នឹងប៉ុន្តែមិនមែនមានន័យថាលោកវិទិតមន្តភ័ណ្ឌមិនរាយការណ៍ឬក៏មិននិយាយអីសោះពីរឿងទាហានខ្មែរហ្នឹងទេហើយខ្ញុំគិតថាគ្រាន់តែថាតើពេលណាគាត់នឹងចេញអំពីរបាយការណ៍របស់គាត់ហ្នឹងហើយខ្ញុំក៏រងចាំមើលដែរហើយខ្ញុំជឿថាគាត់ច្បាស់ជានិយាយអីខ្លះតាក់ទងនៅក្នុងរឿងនេះជាក់ជាមិនខានហើយបើគាត់អត់និយាយមែនគឺត្រូវនឹងអ្វីចោទប្រកាន់របស់លោកហ៊ុនសែនហើយតែគ្រាន់តែចង់ជម្រាបជូនបងប្អូនម្ដងទៀតថាលោកវិទិតមន្តភ័ណ្ឌគាត់មានភារកិច្ចរាយការណ៍អំពីការរំលោភបំពានសិទ្ធិមនុស្សនៅកម្ពុជាពីសំណាក់អាជ្ញាធរខ្មែរដូច្នេះរឿងរំលោភសិទ្ធិមនុស្សនៅប្រទេសកម្ពុជាពីរដ្ឋាភិបាលលោកហ៊ុនសែនឬលោកហ៊ុនម៉ាណែតហ្នឹងគឺច្បាស់ណាស់គាត់រាយការណ៍រហូតហើយព្រោះអីវាជាអាណត្តិរបស់គាត់តែដល់តែពេលស្ថិតក្រោមការគ្រប់គ្រងរបស់ថៃយកទៅគ្រប់គ្រងទាហានទាំង18នាក់បិទតែជាខ្មែរមែនប៉ុន្តែមានក្របខ័ណ្ឌរបស់អ្នករាយការណ៍ពិសេសមួយទៀតនៅថៃយើងត្រូវសួរទៅវិញថាតើអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅប្រទេសថៃជាអ្នកណាហើយគាត់រាយការណ៍អ្វីខ្លះដូច្នេះយើងចាំមើលតាមដានតទៅទៀតបងប្អូនឥឡូវខ្ញុំស្លេះរឿងនេះត្រឹមនេះហើយខ្ញុំចូលដល់រឿងភាពចែកគ្នាមិនដាច់រវាងផ្លែក្រូចនិងផ្លែប៉ោមជុំវិញចំណាត់ការលើការប្រព្រឹត្តមិនគប្បីលើស្ត្រីសង្ស័យនៅក្នុងដៃសមត្ថកិច្ចខ្ញុំសោកស្ដាយណាស់ខ្ញុំអត់ចង់លើកឡើងរឿងនេះម្ដងហើយម្ដងទៀតទេព្រោះអីរឿងវាចប់ហើយបងប្អូនពេលដែលស្ត្រីម្នាក់ដែលជាជនជាតិវៀតណាមទៅយកកាភ្លើងទៅឲ្យជនជាតិវៀតណាមដែលជាអ្នកទោសហ្នឹងយកទៅបាញ់សមត្ថកិច្ចឲ្យរត់គេចខ្លួនប៉ុន្តែចៃដន្យអីសមត្ថកិច្ចចាប់បានវិញទាំងអស់ហ្នឹងហើយក្រោយមកពេលដែលសមត្ថកិច្ចចាប់បានហ្នឹងក៏នៅក្នុងដៃសមត្ថកិច្ចហ្នឹងក៏មានក្រុមអ្នកសារព័ត៌មាន MMO ហ្នឹងទៅលូកដៃច្បិចបបោះអង្អែលលែបខាយពាក្យសម្ដីអីលាក់នឹងលាក់ដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិស្ត្រីយ៉ាងដំណំហើយនៅក្នុងក្រោមខ្សែភ្នែករបស់សមត្ថកិច្ចនេះគឺអាជ្ញាធរកម្ពុជាក្រសួងព័ត៌មានអីចាត់ការលឿនណាគឺដកអាជ្ញាប័ណ្ណឬក៏ប័ណ្ណសម្គាល់ខ្លួនហើយផ្អាកជប់ឲ្យអ្នកកាសែតម្នាក់MMO ហ្នឹងផ្សាយព័ត៌មានតទៅទៀតហើយម្នាក់ទៀតគឺលោកហ៊ុនហ្នឹងក៏បានសុំទោសជាសាធារណៈតាក់ទងនឹងការដែលគាត់ប្រើភាសាលែបខាយប៉ះបៀតបៀនស្ត្រីភេទអីអញ្ចឹងរឿងនឹងវាចប់ហើយបងប្អូនរឿងនឹងវាចប់គ្រាន់តែជាបទពិសោធន៍មួយថាយើងមិនគួរប្រព្រឹត្តមិនគប្បីបែបហ្នឹងហើយខ្ញុំក៏កោតសរសើរអាជ្ញាធរក្រសួងព័ត៌មាននៅក្នុងការចាត់ការរឿងនេះទាន់សភាពការអាជ្ញាធរមូលដ្ឋានហ្នឹងក៏ហៅអ្នកទាំងពីរអ្នកហ្នឹងទៅសួរនាំអប់រំអីអញ្ចឹងដែរ
រឿងហ្នឹងចាប់ឲ្យតាបងប្អូនប៉ុន្តែឥឡូវនេះបងប្អូនហាក់បីដូចជាមកប្រៀបធៀបគ្នាថាហេតុអីបានជាយើងឲ្យតម្លៃទៅស្ត្រីទៅជាជនសង្ស័យជាជនជាតិវៀតណាមរកតម្លៃរបស់គាត់មិនឃើញតែយើងនាំគ្នាទៅលើកសោះជាអក្រិតជនប្រើពាក្យហ្នឹងទៀតជាជនបរទេសរួមគ្នានៅក្នុងការជួយអក្រិតជនចេញពីគុកសោះរួចតឥឡូវស្រាប់មកคล้ายទៅជាវីរៈបរោះឬក៏ជាស្ត្រីសុភាពរៀបសារដែលយើងគួរតែគោរពគួរតែឲ្យតម្លៃបងប្អូនចែកឲ្យដាច់រវាងប៉មនិងក្រូចរឿងនេះអត់មែនរឿងជនជាតិវៀតណាមរឿងអ្នកឲ្យកភ្លើងឲ្យរំដោះអីទេរឿងនេះគឺរឿងតាក់ទងនឹងសមត្ថកិច្ចចាប់ជនសង្ស័យជាវៀតណាមជាអីក៏ដោយប្រព្រឹត្តអីក៏ដោយយើងកុំខ្វល់រឿងការប្រព្រឹត្តប៉ុន្តែយើងប្រព្រឹត្តរឿងនៅក្នុងមុខឬក៏ក្រោមខ្សែភ្នែកសមត្ថកិច្ចហើយជាស្ត្រីឬក៏ជាអ្នកណាក៏ដោយឲ្យតែជាអ្នកទោសឬក៏ជាអ្នកសង្ស័យអីក៏ដោយអំពើប្រព្រឹត្តផ្ដេសផ្ដាស់ការលែបខាយការច្បិចបៀតបៀនគេភេទជាអំពើល្មើសទាំងសិលធម៌ទាំងច្បាប់វាអត់មានអីមកលៀបដូចថាមកលោកឡំក្រូចប៉មនឹងចូលគ្នាឲ្យបងប្អូននឹងមកលើកធ្វើដូចជាអូគេមានរឿងអីមកកណអត់ព្រមទៅដោះស្រាយឯងមកចាត់ការរឿងនេះដូចរឿងតន់ហន់ណាព្រោះជាជនជាតិវៀតណាមមែនអាញាធរនឹងពួកគណៈបកប្រជាជននឹងដោយសារតែសណ្ដោះជនជាតិវៀតណាមនឹងបានរឿងវៀតណាមនឹងយកចិត្តទុកដាក់រឿងខ្មែរដូចរឿងបរិស្ថានរឿងក្រុម Nagawal មេដាធម្មជាតិអីហ្នឹងក្រុមគេឃើញអាញាធរធ្វើបាបទៅទុកបុកម្នេញហើយជាស្ត្រីខ្មែរដោយអត់យកចិត្តទុកដាក់ឲ្យខ្លាំងដូចស្ត្រីយួនចឹងសោះបងប្អូនយើងជ្រុលពេកទេដឹងអីយើងកុំនិយាយពីរឿងជាតិសាសន៍ហើយខ្ញុំទទួលស្គាល់ថាអាញាធរពិតជាមិនបានជួយដោះស្រាយរឿងមន្ត្រីសកម្មជនបរិស្ថានរឿងអីចឹងមែនហើយគួរតែដោះស្រាយឲ្យបានច្រើនប៉ុន្តែកុំយកពាក្យថាអូដោយសារតែគេជាស្រីវៀតណាមឬក៏ពួកអ្នកទោសសោះទៅយកចិត្តទុកដាក់គេខ្លាំងមកម៉េចហើយក៏មិនឲ្យតម្លៃអីសម្បើមម៉េចកុំនិយាយពីតម្លៃរឿងអ្នកទោសជាតិសាសនាក៏ដោយយើងនិយាយអំពីសច្ចធម៌យុត្តិធម៌និងដំណើរត្រឹមត្រូវនៃការប្រព្រឹត្តទៅលើមនុស្សហើយនឹងសមត្ថកិច្ចតែប៉ុណ្្នឹងទេនៅក្នុងស្អីក៏ដោយគឺឲ្យតែគាត់ជាមនុស្សនៅក្នុងការសូម្បីតែសត្វក៏គេនៅតែយកចិត្តទុកដាក់កុំនិយាយរឿងសត្វជនជាតិអីសត្វព្រៃភ្នំសត្វអីក៏ដោយបើយើងអាណិតគឺយើងអាណិតដោះស្រាយដូចគ្នាដូច្នេះខ្ញុំសូមបងប្អូនឈប់ទៅប៉ុណ្្នឹងបានហើយអាជ្ញាធរមានសមត្ថកិច្ចដោះស្រាយរឿងលោកហ៊ុនហើយនិងលោករដ្ឋនេះគឺគាត់ដោះស្រាយចាស់ដៃហើយជាមេរៀនសម្រាប់ចាត់ការអ្នកកសែត MMO ដទៃទៀតដែលបាត់ផ្សារដែលប៉ោឡែពៀលាអីហ្នឹងនៅធ្វើកុំឲ្យដាច់ទៅហើយយើងគិតជួយគ្រប់គ្រងលើកដំកើងស្ត្រីនឹងការដែលមិនបៀតបៀនពួកគាត់ហើយនឹងជនរងគ្រោះការប្រមាថការទៀនពីបរោះផ្ដេសផ្ដាស់លែបខាយឬបៀតបៀនគេភេទគួរឲ្យលុបបំបត្តិឲ្យនៅសល់ត្រឹមកម្រិត0ហើយជាមេរៀនគឺធ្វើឲ្យតឹងចឹងហ្មងហើយកុំសន្តោសហើយកុំទៅយកលេសនេះថាគ្មានតម្លៃទេស្ត្រីវៀតណាមនឹងជាអ្នកមករំដោះអ្នកទោសសោះជាអក្រិតជនសោះហេតុអីបានជាឲ្យតម្លៃកុំឲ្យតម្លៃអ្នកទោសអ្នកអីប៉ុន្តែឲ្យតម្លៃនៅពេលដែលគាត់អត់ទាន់មានទោសអីហ្នឹងនៅក្រោមសមត្ថកិច្ចកំពុងតែមើលអញ្ចឹងបានន័យថាម៉េចបើគេវាយគ្នាបែកក្បាលបែកក្បូងយើងយកមកវាយបែកក្បាលបែកក្បូងវិញដែរមែនយើងអត់ដោះស្រាយតាមផ្លូវតុលាការទេខ្មែរក្រហមសម្លាប់ខ្មែរ3លាន1លាន7សែនអ្នកយើងគិតត្រូវសម្លាប់ខ្មែរក្រហមឲ្យរង្គាលទាំងអស់វិញដើម្បីរកយុត្តិធម៌មែនអញ្ចឹងមែនគេបើកសាលាក្តីខ្មែរក្រហមដើម្បីកាត់ទោសឲ្យមានគេហៅយុត្តិធម៌តាមបែបយុត្តិធម៌កុំឲ្យថ្មិញខំដោយថ្មិញអញ្ចឹងបងប្អូនបើកចិត្តឲ្យទៅលាបន្តិចហើយស្ដារសេចក្តីថ្លៃថ្នូរសិលធម៌និងការដឹងខុសដឹងត្រូវនឹងឲ្យបានច្រើនជាងនឹងដើម្បីឲ្យយើងជួយគ្នាបងប្អូនជួយគ្នាកុំមកជ័យធ្លាក់ទឹកហើយបញ្ចប់ប៉ុណ្្នឹងទៅបើបងប្អូនលឺនឹងលឺហើយកុំនិយាយពីរឿងស្រីវៀតណាមប្រុសវៀតណាមឬក៏អ្នកទោសជនជាតិណាក៏ដោយនិយាយអំពីការប្រព្រឹត្តមិនគប្បីអសិលធម៌ទៅលើមនុស្សនៅក្នុងក្រោមការគ្រប់គ្រងរបស់សមត្ថកិច្ចឬក៏នៅទីណាក៏ដោយដែលនិយាយប៉ះពាល់ដល់ស្ត្រីភេទប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរការពារកុំឲ្យclick like និង share យើងត្រូវថ្កោលទោសពួកគាត់ហើយត្រូវឲ្យអាជ្ញាធរកាត់ទោសផងពេលអ្នកដែលជេរបចោអាហាភិសតាមបណ្ដាញសង្គមអីហ្នឹងតើតែអញ្ចឹងបានយើងជួយគ្នាបានកុំប្រាប់ថារដ្ឋាភិបាលជួយអីយើងបានកុំប្រាប់ថាជាតិជួយយើងអីបានយើងម្នាក់ជួយអីបានខ្លះដើម្បីជាតិយើងប្រឹងឡើងបងប្អូនប្រឹងឡើងតន់នៅពេលតន់នៅមានដង្ហើមព័ត៌មានចុងក្រោយដែលខ្ញុំចង់ជម្រាបជូនបងប្អូនគឺតកតងនឹងអាមេរិកមានផែនការព្រៀងប្រហើយគឺនេះគឺបង្អែមលៀងមាត់របស់អាមេរិកម្ដងបងប្អូន hamburger ហើយអាមេរិកព្រៀងផែនការបង្ខំអ៊ុយក្រែនឲ្យកាត់ដីឲ្យរុស្ស៊ីដើម្បីដូរយកសន្តិភាពអាសូរណាបងប្អូនតាមពិតខ្ញុំឃើញអាមេរិកខំប្រឹងប្រែងណាស់ប៉ុន្តែប្រឹងប្រែងមិនទៅមុខសោះព្រោះរុស្ស៊ីអត់ព្រមដកថយពីអ៊ុយក្រែនទេឥឡូវនៅពេលដែលសន្តិភាពនឹងមិនអាចត្រូវរើគ្នាលោកត្រាំក៏ទាល់តម្រេះដែរក៏ទាល់ច្រកហើយព្រោះនិយាយអត់ស្ដាប់ធ្វើអីរុស្ស៊ីក៏តែមិនបានគេនៅតែបំពេញអញ្ចឹងមានតែធ្វើឲ្យជនរងគ្រោះនេះដល់ប្រទេសអ៊ុយក្រែននេះព្រមកាត់ដីឲ្យរុស្ស៊ីទេបានអាចឆាប់ចប់តើយុត្តិធម៌នៅកន្លែងណាបងប្អូនយុត្តិធម៌នៅកន្លែងណាខ្ញុំអរគុណណាស់អាមេរិកដោះស្រាយបញ្ហាសន្តិភាពនៅលើពិភពលោក
លោកត្រាំក៏ប្រឹងប្រែងជួយដែរប៉ុន្តែនៅពេលដែលបង្ខំឲ្យគេកាត់ដីឲ្យទៅប្រទេសដទៃហើយដើម្បីជាធ្នូដោះដូរសន្តិភាពនិងការជប់បាញ់ខ្ញុំជឿថាអ៊ុយក្រែននិងរុស្ស៊ីនេះគឺមិនអាចផ្សះផ្សាគ្នាបានទេឥឡូវលោកZelensky គាត់ថាគឺមិនអាចទទួលយកបានប៉ុន្តែរងការបង្ខំឲ្យគេឲ្យកាត់បន្ថយសពាវុធនិងទាហានមកនៅពាក់កណ្ដាលទៀតដើម្បីកុំឲ្យរុស្ស៊ីគិតថាបង្កឲ្យមានភាពគ្រោះថ្នាក់ដល់រុស្ស៊ីតើយុទ្ធធម៌ប៉ុណ្ណាសម្រាប់ប្រទេសអ៊ុយក្រែនខ្ញុំនិយាយទៅខ្ញុំអាសូរប្រទេសអ៊ុយក្រែនមែនតើប៉ុន្តែឥឡូវវាទៅតែស្លាប់រាល់ថ្ងៃអញ្ចឹងអ៊ុយក្រែនអាចនឹងរងសម្ពាធនេះខ្លាំងមែនតើហើយមិនដឹងថាតើគិតពីសម្ពាធនេះរួចឬអត់ព្រោះអាមេរិកជួយអ៊ុយក្រែនច្រើនដែរដល់ពេលឥឡូវអាមេរិកជាអ្នកជួយនឹងបែរទៅជាអ្នករៀបចំសេចក្តីព្រៀងប្រាប់ថាកាត់ដីឲ្យគេទៅដើម្បីដោះដូរយកសន្តិភាពខ្ញុំភ័យមែនតើដល់ពេលអាមេរិកធ្វើអញ្ចឹងជាមួយអ៊ុយក្រែនខ្ញុំភ័យរឿងអាមេរិកជួយខ្មែរនេះមែនតើតែជួយមកយើងខំប្រឹងអោបជើងអាមេរិកអីទៅហើយឲ្យជាបិតាមេដាសន្តិភាពអីបានពានរង្វាន់ Nobel សន្តិភាពស្រាប់តែមកសុំកលុំប្រាប់ឲ្យកម្ពុជាដោះមានឲ្យអស់ទៅដើម្បីឲ្យថៃអាចនឹងយកប្រាក់ដួងមកបាច់ដោយអាក្នុងព្រៃរស័យសម័យលង្វែកទៀតភ័យហ្មងខ្ញុំនិយាយទៅខ្ញុំមិនគិតថាអាមេរិកនឹងធ្វើអញ្ចឹងចំពោះកម្ពុជាតែបើអាមេរិកធ្វើអញ្ចឹងចំពោះអ៊ុយក្រែនខ្ញុំបារម្ភខ្លាំងចឹងហើយបានថាបងប្អូនជួយលើកទឹកចិត្តគ្នាឲ្យប្តឹងទប់ឲ្យហើយទៅឲ្យទៅបើថាមានបណ្ដឹងនៅ ICJ ទៅវាគ្រាន់បានជាភ័ស្តុតាងជាប្រវត្តិសាស្ត្រជួយទប់កុំឲ្យទឹកបាក់ទំនប់ដែរបងប្អូនជួយរដ្ឋាភិបាលយើងព្រោះលោកតច្រកហើយជួយគ្នាដើម្បីការពារទឹកដីខ្ញុំមិនចោទថារដ្ឋាភិបាលកាត់ដីឲ្យថៃទេប៉ុន្តែទង្វើដែលរដ្ឋាភិបាលកម្ពុជាធ្វើនេះមិនសង្ឃឹមថាទាមទារដីថៃដែលបានបំពេញឈ្លានពានកម្ពុជាមកវិញបានទេថៃអត់ថយក្រោយទេបងប្អូនថៃអត់ថយក្រោយដាច់ខាតមកនេះហើយគឺទៅហើយចឹងបានថាខ្មែរយើងក៏អត់ត្រូវថយដែរគឺយើងត្រូវរុលទៅមុខតែរុលនៅក្នុងការយកច្បាប់អន្តរជាតិឧបករណ៍អន្តរជាតិកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះយកមកធ្វើបរដ្ឋាភិបាលមិនធ្វើជួយគ្រប់គ្រងរដ្ឋាភិបាលក្រៅប្រទេសទៅខ្ញុំមិនទៅជំទាស់ឈឺក្បាលអីទេធ្វើទៅឲ្យតែជួយគ្នាខ្ញុំគ្មាននិន្នាការឬក៏គ្មានសមាជិកឬក៏ស្អីនៅក្នុងគណៈបកប្រឆាំងឬក៏រដ្ឋាភិបាលក្រៅប្រទេសប៉ុន្តែខ្ញុំជាខ្មែរបើយើងជួយដើម្បីប្រយោជន៍ខ្មែរដល់អធិបតេយ្យខ្ញុំគ្រប់គ្រង 100%ហើយចុងក្រោយគឺសារព័ត៌មានអាមេរិកបលះលោកត្រាំរឿងទទួលព្រះអង្គម្ចាស់អារ៉ាប៊ីសាអូឌីតដែលចូលដៃសម្រាប់អ្នកកាសែតអាមេរិកម្នាក់ Washington Post គឺលោកJamal Khashoggi រឿងនេះគឺចម្រូងចម្រាសមែនតើបងប្អូនចឹងបានថាអ្នកកាសែតអាមេរិកគេមានវិជ្ជាជីវៈគេមានភាពឯករាជ្យនៅក្នុងសេតវិមានម្សិលមិញគឺគេទៅសួរលោកត្រាំនៅពេលដែលគាត់ទទួលស្ដេចព្រះអង្គម្ចាស់ពីអារ៉ាប៊ីសាអូឌីតប្រទេសអារ៉ាប់នេះគឺយូរហើយតាំងពីឆ្នាំ2018មកយើងដឹងហើយថា5ឆ្នាំហើយទំនាក់ទំនងអាមេរិកជាមួយអារ៉ាប៊ីសាអូឌីតនេះអត់សូវល្អទេដោយសារអីកាលពី2021ហ្នឹងគឺគេរកឃើញថាព្រះអង្គម្ចាស់អារ៉ាប៊ីសាអូឌីតនេះមហាមិត្តដែលមកទស្សនកិច្ចនៅអាមេរិកដែលលោកត្រាំទទួលដៃ10នេះគឺក្រុមស្រាវជ្រាវសម្ងាត់របស់អាមេរិករកឃើញថាចូលដៃសម្រាប់អ្នកកាសែត Washington Post កាលពីឆ្នាំ2018នៅឯអ៊ីស្តាន់ប៊ុលនៅប្រទេសទូគីនៅនេះហើយកាប់ជាកំណាត់ផងទៀតហើយតាំងពីហ្នឹងមកសិតតែឥឡូវទទួលកម្រាលព្រំអីចឹងធ្វើឲ្យពួកគាត់មិនទទួលយកបានគាត់សួរទៅជាលទ្ធផលលោកត្រាំថាគាត់អត់មានដឹងរឿងហ្នឹងទេហើយអ្នកកាសែតហើយព្រះអង្គម្ចាស់គាត់ការពារទៀតថាព្រះអង្គម្ចាស់រូបនេះក៏មិនដឹងរឿងហ្នឹងដែរហើយសំខាន់គឺគាត់ផ្សារភ្ជាប់ទំនាក់ទំនងពាណិជ្ជកម្មដែលនាំចំណូលមកឲ្យអាមេរិកផ្នែកពាណិជ្ជកម្មគាត់ថា$1 trillion ណោះដោយសារតែព្រះអង្គម្ចាស់នេះមកដើម្បីភ្ជាប់ទំនាក់ទំនងប៉ុន្តែអ្នកកាសែតអត់អនុញ្ញាតឲ្យលោកត្រាំធ្វើដូច្នេះបានទេព្រោះអីប្រជាពលរដ្ឋកំពុងតែទាមទាររយុត្តិធម៌ដែរហេតុអីបានជាអ្នកដែលជាអក្រិតជនដែលខាងអាមេរិករកឃើញហើយទៅជាទទួលដៃ10អីចឹងតែយ៉ាងណាបងប្អូនរឿងនយោបាយលោកត្រាំគាត់គិតពីចំនួនគាត់ថាចំណេញអាមេរិកដូច្នេះមិនអាចទៅរារាំងគាត់បានទេហើយគាត់ថាអរគុណអ្នកកាសែតដែលអាចនឹងបលះឬក៏និយាយបកអាក្រក់ប៉ុន្តែលោកត្រាំចោទអ្នកកាសែតហ្នឹងថាជាអ្នកកាសែតអាក្រក់បំផុតពីកាសែត ABC ហើយថាមិនគួរណាសួរធ្វើAgain ជំរាបសួរ Phil Thank you so much for giving me the opportunity to interview you. The Ministry of Labor in Thailand has decided to not continue this work permit or visa for at least 90,000 Cambodian workers in Thailand. And it is a sad news, but I just would like to hear your perspective regarding this. Well, first of all, it's important to understand that when the conflict broke out between Thailand and Cambodia along the border, that many Cambodians left the country. They took the opportunity to leave Thailand
And many of those people who left were in fact undocumented. They didn't have work permits. They were essentially informal labor. And as you know, before this conflict, that Thai-Cambodia border is very porous. People can go back and forth quite easily. There were many natural crossings, as they call them. And so people went back. But the Cambodians who stayed were people who had work permits, people who had committed to work in Thailand. They had gone through the legal process. They had gotten the necessary documents. They had paid their fees to the Ministry of Labor in order to get the right to work here in Thailand. And they showed a certain amount of dedication to their work and to their job to remain in Thailand and to earn money and send it back to their families. And frankly, they should be allowed to stay. These are the people who have, when given the option to return, said, no, I'm going to stay at work. I'm going to continue to work. It shows what they're in Thailand for. They're in Thailand to work and make money and support their families. The unfortunate thing about this recent Ministry of Labor announcement is it's doing exactly what Thailand said it wouldn't do during the beginning of the conflict. At the start, Thailand said they had a problem with the Cambodian government and with the Cambodian military, but not with the Cambodian people. And that, you know, the anybody like Thai vigilantes or ultranationalists who are attacking migrant workers would face criminal penalties, that there would be no discrimination against Cambodian workers. And now we are seeing a complete reversal of that stance by the current Thai government. And it's really quite clear that there will be a major problem on farms and other agricultural estates along the Cambodia-Thai border and along the eastern seaboard because people are reliant on these Cambodian workers. It's not like a durian farm can, the owner can just snap his fingers and more workers magically appear. Many of these Cambodian workers have been working for many years. They're trained, they're skilled, they know what they're doing. They're trusted by these Thai owners to do the work, and they're going to be hard to replace. I think that the Ministry of Labor has got it all wrong in Thailand. They have, in fact, fallen prey to this ultra-nationalist fever that has been whipped up not only by the military, but also by the current Prime Minister, Anutin. It's quite clear that Prime Minister Anutin is going to run on an ultra-nationalist card to try to win the election that's coming up in the next couple of months in Thailand. And that bodes very poorly for Cambodian-Thai relations, because what we see is the weaponization of nationalism by a conservative prime minister to try to win votes. And it means that there will be more problems for Cambodian migrant workers. There will be more attacks on migrant workers, probably, that the government will look the other way on. And so it shows that under this prime minister in Thailand, the situation for migrant workers has become increasingly lawless. The people who will be able to stay here will have to hide because they don't have permits. They'll make less money because they're in the gray economy. This is not good for the workers. It's not good for the employers, and it's not good for Thailand. And, again, we have a wrong-headed rights abusing policy by the Minister of Labor and by the Thai government that hurts migrant workers. What would be the solution to this? Because both governments are not in any good terms of like bridging the gap of this communication, or maybe not in the next few months until maybe after the election. So what would be the solution to address this concern? I mean, what will these workers, in particular in Thailand, Cambodian worker, do to survive this situation, or should they just come home, or should they stay? Well, I mean, it's very important to understand that the border is closed. So it's not easy for these people to return to Cambodia, even if they want to. The only way really back that's safe is to fly back. And these people don't have the money to buy an airplane ticket to fly back from Bangkok to Phnom Penh. So I think that many of them are going to stay put. They will increasingly try to hide. They will work, as I mentioned, in the gray economy, which means that without a valid work permit, they'll probably be paid less. They'll probably have less labor protections. They'll be treated poorly. This is a problem. I mean, what I hope is that we have some Thai employers who understand the difficulty here, who recognize it's important to keep these people and try to find a way to make it happen. It's also quite clear that, the Thai government doesn't really have the capacity to run around and round up 90,000 Cambodian workers and send them back across the border. The Thai law enforcement and Thai immigration and labor law enforcement, is corrupt. There are people who pay to have officials look the other way. So
I'm assuming what will happen is that the Cambodian workers here will just have a more uncertain future, will have less wage and labor security, will face a more difficult time, but that they will find a way to remain in Thailand just because there's no other option for them. I think it's also very important for people to understand that these workers are really the mainstay of the income for their families back in Cambodia. And, in Cambodia, the economy is not doing well. It's being mismanaged by Prime Minister Hun Manet and his father, who's still really in charge. You have slowdowns in export-related industries because of tariffs. You have the problem of so many people coming back already from Thailand and other places and not having money or not having jobs. And everybody is facing massive household debt. So the situation in Cambodia is not good. And I think that many of the families of these people who are still working in Thailand, the families are probably saying to them, please be careful, please be safe, but please stay there and make the money and send it back to us because we don't have any other way to survive. But then the Minister of Labor indicated that they would fill the gap by hiring workers from like Vietnam, like Myanmar and Laos. Do you think it is possible to do that? Well, it's important to understand that the Ministry of Labor, and in particular the Department of Employment, which oversees migrant workers in Thailand, are largely dysfunctional. They don't work very well. They're very corrupt. And the problem is this. The minister, she can say that, oh, yeah, we're just going to replace these people with Vietnamese or Lao or Burmese. But she has to then reopen the amnesty for people to register as migrant workers. This is the so-called pink cards, to reopen the pink card registration, which the government has not done. And so you have increasing number of people who are working illegally, who do not have pink cards, who do not have any documentation. And they've been waiting around for the better part of a year to a year and a half for a new amnesty to be announced by the cabinet and allow people to register to be migrant workers. If they do that, then there's the possibility that they will have enough new migrant workers who are registered to find ways to replace the Cambodians. But until they do that, they don't have them. It's not easy. If you're working in Trat province and you have a durian farm with 20 Cambodian migrant workers, it's not easy to say, okay, you guys go and I'll find 20 Burmese to just show up. Burma's all the way on the other side of the country. So, there's logistics issues, there's cost issues, there's corruption, there's issues related to kickbacks for people who are hiring migrant workers, especially if they're hiring them in an undocumented fashion, where they don't have the permits. And that happens all the time in Thailand, and the police know and the immigration knows and they demand money. So, there's an underground economy here that migrant workers know and understand. But for the employers, what they want is they want to have stability. They need to have the workers to be there to do the job. And if you're working, for instance, in agriculture, there are certain periods of the year when you must have workers because you have to bring the crops in, you have to bring the fruit in, you have to do all these things. And I don't think the Minister of Labor or her people have any idea what the challenges are for these employers to find new migrant workers. She thinks she can just snap her fingers and presto magic, new migrant workers appear from another country. It doesn't work that way. She should know better. She's from a big political clan that has dominated politics in Prachinburi province, which is on the border. So she should know better. But she's just playing the ultranationalist game along with the prime minister. And looking to the new election and doesn't really care what happens to either the migrant workers or their employers. Thank you, Phil. So I can take that it is easier to continue this work visa or like work permit for the 90,000 workers rather than it would be much easier. So, that would be if she reopens the extensions, people would apply and it would and her whole claim that somehow there's a national security issue. None of these 90,000 people are doing anything but wanting to work in Thailand. This game of saying, well, geez, because these people are Cambodian, they're somehow dangerous. Many of these people have lived in Thailand for 15, 20 years. They speak excellent Thai. Their children have gone to Thai schools. The claims that are being made are not real in the sense that they're just being made up to try to prove a political point.
that we need to do something about Cambodia. And so, the Minister of Labor said, what can I do? Okay, well, I'll cancel all the work permits. This is across the Thai government that they're trying to show that they're tough on Cambodia. They're trying to show this to the Thai voters so that they will be able to win the next election. It is this conservative ultra-nationalist card that is being used by the Prime Minister Anutin to try to fight back against the People's Party and the progressives who are saying, look, the economy is not good. The government is mismanaging the situation. Vote for change. And the only thing that Anutin can come up with is to make Cambodia the enemy and try to scare the Thai voters.